បើកម៉ូតូឌុបប្រពន្ធទៅបុកសត្វឆ្កែបណ្ដាលឲ្យស្លាប់ប្រពន្ធនៅវេលាម៉ោង 9:00 នាទីព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2024មានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងដោយបុរសម្នាក់បើកម៉ូតូឌុបប្រពន្ធបានទៅបុកនឹងសត្វឆ្កែនៅភូមិព្រៃលងៀងឃុំស្នួលស្រុកក្រឡាញ់ខេត្តសៀមរាបបណ្ដាលឲ្យដួលម៉ូតូហើយប្រពន្ធបានបោកក្បាលទៅនឹងថ្នល់ស្លាប់នៅនឹងកន្លែងតាមការបញ្ជាក់របស់សមត្ថកិច្ចបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះកើតឡើងនៅលើដងផ្លូវលេខ268ដែលបង្កឡើងដោយខ្លួនឯងបានជិះម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅសេរីឆ្នាំ2015ពាក់ស្លាកលេខបន្ទាយមានជ័យ 1M7379 បើកបរដោយឈ្មោះស្រឿនសាឡាវភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិធាសនាឃុំស្នួលស្រុកក្រឡាញ់ខេត្តសៀមរាបនិងដឹកប្រពន្ធឈ្មោះយិនវិនអាយុ43ឆ្នាំមិនពាក់មួកសុវត្ថិភាពទាំងពីរនាក់ដោយបើកបរក្នុងទិសដៅពីត្បូងទៅជើងលុះជិះមកដល់ចំណុចកើតហេតុខាងលើក៏បានបុកសត្វឆ្កែមួយក្បាលក៏បានដួលម៉ូតូបណ្ដាលឲ្យប្រពន្ធឈ្មោះយិនវិនស្លាប់ចំណែកឯប្តីរងរបួសស្រាលខូចខាតម៉ូតូមួយគ្រឿងពេលបុកដួលហើយសត្វឆ្កែក៏បានរត់បាត់ពីកន្លែងកើតហេតុក្នុងនោះដែរត្រូវបានកម្លាំងនគរបាលប៉ោះបានមកដល់កន្លែងកើតហេតុបានហៅរថយន្តសង្គ្រោះដឹកសពទៅលំនៅឋានដើម្បីធ្វើបុណ្យតាមប្រពៃណីផ្ទុះគ្រាប់ធនធំតូចបណ្ដាលឲ្យឆេះឃ្លាំងស្តុកគ្រាប់នៅទីបញ្ជាការយុទ្ធភូមិភាគទី3នៅក្នុងខេត្តកំពង់ស្ពឺករណីផ្ទុះគ្រាប់ធនធំតូចបណ្ដាលឲ្យឆេះឃ្លាំងស្តុកគ្រាប់នៅក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3នៃខេត្តកំពង់ស្ពឺបានបណ្ដាលឲ្យមន្ត្រីយោធាយ៉ាងតិច20នាក់បានបាត់បង់ជីវិតខណៈដែលពួកគេកំពុងរៀបចំទុកដាក់គ្រាប់ដែលចល័តមកពីខេត្តកោះកុងនិងប្រជាពលរដ្ឋជិតខាងជាច្រើននាក់រួមទាំងកុមារផងដែរបានរងរបួសហើយកំពុងទទួលការសង្គ្រោះពីក្រុមគ្រូពេទ្យសមត្ថកិច្ចបានប្រាប់នៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថានៅវេលាម៉ោងប្រមាណជា 4:40 នាទីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ស្នូក្របបានស្ងប់ស្ងាត់ទៅវិញចំនួនអ្នកស្លាប់នេះដែរនឹងអាចកើនឡើងបន្ថែមទៀតខណៈដែលសមត្ថកិច្ចគ្រប់គ្រងសភាពការបានទាំងស្រុងនិងស្រាវជ្រាវបន្ថែមទៀតពីអ្នកដែលស្ថិតនៅក្បែរកន្លែងកើតហេតុនោះសូមបញ្ជាក់ផងដែរថាឃ្លាំងផ្ទុកគ្រាប់យុទ្ធភ័ណ្ឌនៅក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3ស្ថិតនៅក្នុងភូមិចំការដងសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺបានរងការឆាបឆេះខណៈគ្រាប់ធនធំមួយគ្រាប់បានផ្ទុះនឹងគ្រាប់ធនតូចជាច្រើនគ្រាប់ផ្សេងទៀតបានផ្ទុះជាបន្តបន្ទាប់ដែលហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅវេលាម៉ោងប្រមាណ 2:30 នាទីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ពីខ្ញុំបាទលុនឯក T5 Online News